Nih, musik apa ya? Ada salah. Nah, tôm, bài tròn. Được kia chẳng nào này. Này, tròn sạch trên thế này. Này, mà đồng chặt. Tròn, bông ồn ơi. Lọc mau lòng, bỏ lòng tròn chặt bây giờ kia này. Ok, số đây là đọc này. Vâng, một chút kia chỉ muốn được chấm mát therapy sol sai dịch mai đòn tiết hay channel này cứ chỉ channel therapy sol ok năng ấy sòng khăm than nào này năng chui control therapy sol chẳng á bông bón đời xa đây có với ca chụp nhóm nơi video muốn hay chuẩn chuẩn chỉ muốn được nhóm bàn tay chụp bút bàn tay át bàn nơi tôi gần đó bông bón và lại ní với ca chụp có thể thấy bông bón những bài kia và hai chỉ trong mặtจะให้อะไรยังจูเนียวิ่งก็บัวขยมน้องกาทอดวิดีโอต่อเดือดซาได้พอวิดีโอได้ยมโจเด็กน้องชแนลก็สามบนด้วยคือถ้าบางคนซ้ำต่อโอเคจังขยมก็จังวิดีโอทอดต่อจูบจมูกในขยมบาสเทเลพิซอลหนึ่งรอบพิซอลต่อจมูกในขยี้จมูกในขยี้ให้สำหรับไงเนี่ยคือยืนจนจวดในขนมสระหมวยบางคนแบบสระนี่คือยมมาได้จนจวดได้บางคนสังคมทำเมียนจังนะในตัวกับน็อปคือเมียนไหลนั่งเมียนบันไดปะปูไปช่วยเจ้าเวกันแต่กระดาษสระเวงยังจดเกี่ยระบานจังไหลนี้คือเมียนรูปเชียนในกระดาษให้ในเกียนคือเมียนสมัยโอเคจังสังคมตาทีนี้เมียนไตรกรรมจังยังอัศเมียนเปจานได้บางคนนะที่เกียนยังจดช่วยกาเวงจังยังรุดเรียในขนมกาทอดปะต้อจุกนี่จมูกชิมบัตเทพิซอลรอพิซอลปะต้อจมูกในการจดไตรกรรมโอเคจ่อยังต่อยังช่วยการจดไตรกรรมดอกนี้จมูกชิมบัตเทพิซอลหนึ่งรอพิซอลจะเนี่ยการกำราโอเคบางคนจังเพื่อการจดไตรกรรมดอกนี้จะมันจะบัดต่อ let's go โอเคบางคนต่อได้มากระจายมือมีน็อตแกะนี้บางคนบ่ามือโอ้เอาได้อัดมีได้มาออนบ่าต่อกระจายที่ใบโอ้บางคนบ้านมันบ้านสมัยเชียร์ไซนะบางคนนะโดยซาอย่างน้าก็ทอดไอ้บอลบานตัวสนากับมอยสงัดชแนลจังนะบอลให้คอมโตรช่วยไลค์ซับสไครต์เอารอพิซซอลให้จองตามด้านย้อมไปเทเลพิซซอลอาโจมือชแนลย้อมบ้านส่วนคำตามบอลสกอร์ย้อมบอลให้นังสกอร์รอพิซซอลนี่คือจีชแนลบอกก็ได้บ่าส่วนสปาร์กุ้มโจมกันชแนลรอพิซซอลต่อ let's go มีสายโอ้ปอดต่อจมูกบองปอนดึงถ้วยบ้านกระมอยออสป่ากระมอยทางบ้านจังไงต่อบองปอนตึกจำลองไปเจ้ไม่ได้แมนตึกหนึ่งเข้ามาเดี๋ยวคันนี้มือพูดจะเฮ็ดจมูกคิดนี่musik apa ya musik apa thấy chồm lốt này chồm bong bóngนี่bàn bong bóng bànนี่รอพิซซ่านี่เอ้ยบ้านเลยไม่รอไม่ได้ไหมยังอะไรทำได้ได้คลายชลายบาดเลยไหมเยอะจบเดี๋ยวmìnhลุ้นใจcái cháy của nó con đi về tổng thống vậy nè bà đi khờ mồi bà cái thôi ạ bạn muốn đi cho em tan mình trên mà mua sờ cái anh đi sờ bó cho đó là thổi cháy nè là ngày ban tay bị ập sờ cá mà tay sờ cá bị nhức lò mình trên bà ok bên thái bàต่อthổi cá đã cho được nóng đọp lắm bàโอเคประกาศดักตัวเด็กน้องดอกกันบ่านี่โฟกัสมวยต่อยังไปจอดติด let's go โอเค
Oh my god មានបងប្អូនបាទអូ តចូលអត់មួយបងប្អូនក្នុងស្មៅเนาะខ្លងស្អាតខ្លាំងមែនតើអ្នកគ្នាក្លៃតំណងនេះតំណងប៉ុន្តែយើងដាក់ក្រែងខុសផ្លូវវាមិននេះលេងមុខហ្នឹងតូនមិញថានេះដែរថាចូលเลยដែរបងប្អូនបើទៀតអេខ្លាំងមែនតើអូណែអូនេះចាណែទូមបាយតងដូចគ្នាចឹងអ្នកនេះអូនេះចង់ស្អាតជាងទៀតណានេះមកនឹងទឹកចំបងប្អូនអើយអូឡោះខ្មៅឡងប៉ឡងចូលទឹកបិចឃើញណែមើលចំច្បល់អត់ដែរឃើញណាទឹកបិចអានេះបងប្អូននេះបងប្អូនដាក់ចិត្តតិចឲ្យបងប្អូនមើលចម្លែកណាច្បល់ឡើងទឹកបិចបងប្អូនបាទកំមមានត្រីបែបចឹងអ្នកគ្នាបាទខ្លួនរៀងស្វាយហើយមើលរៃក្រោមហើយកតុយរៀងកម្ៅលេក្រហមនោះបាទអូក្រាស់ល្អមែនទេដាក់អូខេបងប្អូនកុំឲ្យរួចបាទលឹបទឹកនេះពណ៌ទឹករបស់វានៅហ្នឹងទឹកស្រះចាស់នេះមែនទេអញ្ចឹងទើបមើលអត់សូវច្បាស់អញ្ចឹងណាអូខេអូចូលក្នុង10ប្រែហើយប្រេមណាពណ៌រៀងទឹកបិចរៀងស្វាយ Oh my god តោះធ្វើការចត់តិចទៀតបាទតោះមិញច្បាស់តែត្រីបោលចូលបងប្អូនបាទកូននេះប្លែងប្រកាច់ដូចធំហើយស្ទើលូត្រីក្នុងហ្នឹងបាទវ៉ាវសរិកម្មកដាយ៉ាឡងអេមឡៃណានោះឡៃនេះបាទបងប្អូនពុបអូអើយដល់កម្មកដាទៀតជប់ណូតំណងខ្លាំងមែនទេអ្នកគ្នាមិញច្បាស់អីគេមកទីកំភៃមិញបោកជាតិកំភៃមិនតូចទេណាមកកាច់ឡើងពេញចេះអ្នកគ្នាឯងមើលបានស៊ុបអត់ទៅដល់បងប្អូនខ្លងឯងខ្លាំងមែនទេអ្នកគ្នាបានពីរនេះចំមិនយ៉ាងពោជួយស្លឹកស្វាយអ្នកគ្នាពោដូចស្លឹកស្វាយបងនេះប៉ណ្ណឹងយកដាក់ណ៎យកនេះបងប្អូននេះអូខេ Poker ទៅបានPoker អូខេបងប្អូននេះបាទរៀងតូចបណ្ដៃយកបំពន់វាណាហ្នឹងហើយដាក់ដបលឹបអូខេបានថតឲ្យគេមើលតិចថតលើឲ្យគេមើលបានអ្នកនេះបាន3ហើយអ្នកនេះតែមួយមិញដូចពណ៌ស្លឹកស្វាយវាកម្ៅពេកស្វាយខ្លាយបងប្អូនត្រីនេះបាទអត់ហើយទៅបានជួបចឹងពណ៌នៅស៊ូអត់ទេត្រីនេះ
ពណ៌ផ្លែពេកយើ អត់បាទតោះបញ្ចប់វីដេអូអានេះថតឲ្យគេមើលអានេះគឺតាមព្រៃមែនទេ ហ្នឹងហើយអ្នកគ្នាណាមួយចិត្តដល់មកធ្វើការទៀតអ្នកគ្នាអើយ ហ្នឹងហើយ ខ្លងពីកន្លែងនេះអេមខ្លាំងមែនតើអ្នកគ្នា ហើយបងប្អូនអរគ្នាអញ្ចឹងវីដេអូរបស់យើងគឺបានឈានមកដល់ទីបញ្ចប់ហើយបាទអញ្ចឹងបងប្អូនថ្ងៃនេះគឺបានស្អាតមែនតើមែនទេបានពណ៌រាងស្វាយពណ៌ទឹកប៊ិចហើយមួយទៀតពណ៌ខ្មៅដូចរាងច្រឡឹកឆ្វាយងាប់ចឹងបាទបាទហើយมันល្មមថែបងប្អូនថែតែ2 3ខែគឺប៉ុនកូនដៃអាចយកបងប្អូនអាចយកតាំងយកខំអីលើបងប្អូនឆ្លាញ់តាក់ទងមករកភីសលមកដែលគាត់មានត្រីក្រំកន្លងមកគាត់បានប៉ះកន្លែងមួយល្អមែនទេបាទប៉ះកន្លែងបែនត្រីក្រំបាទជាប់បានច្រើនមកគាត់អញ្ចឹងចង់តាក់ទងបានត្រីក្រំព្រៃស្អាតគឺតាក់ទងមកគាត់ទៅហើយបើឆ្លាញ់ត្រីក្រំខាងខ្ញុំអូខេបងប្អូនតាក់ទងមកខ្ញុំក៏បានដែរគឺឆែភីសលបាទគឺយើងនឹងនិយាយតាក់ទងជាមួយត្រីក្រំហើយនឹងដាក់តម្លៃហើយនឹងក៏ដូចជានិយាយអំពីត្រីក្រំជាមួយគ្នាបាទមែនទេឆ្ងល់កន្លែងណាសួរគ្នាកន្លែងហ្នឹងទៅបាទអូខេមិនវាយរឹកមិនអីទេបាទដោយសារអីយើងខ្មែរដូចគ្នាអញ្ចឹងណាអូខេយើងនិយាយគ្នាបានអូខេអញ្ចឹងនេះបងប្អូនបាន3គ្រាប់បាទអញ្ចឹងវីដេអូរបស់យើងគឺបានឈានមកដល់ទីបញ្ចប់ណាអូខេអញ្ចឹងសូមកុំភ្លេចចុច like and subscribe បាទចូលមើល channel ខ្ញុំ Tab ពិសក៏បានរកពិសក៏បានដែរយើងធ្វើការជួបគ្នាហើយក៏បានចត់ត្រីក្រំជាមួយគ្នានៅពេលណាមួយទៀតនៅថ្ងៃខាងមុខណាចេញវីដេអូថ្មីនឹងជួបគ្នាទៀតអញ្ចឹងជួបគ្នានៅវីដេអូក្រោយជាមួយនឹងខ្ញុំបាទ Tab ពិសហើយនឹងរកពិសផងដែរបាយបាយ